Hello សួស្តីអតិថិជនល្អមែនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំក្នុងវីដេអូនេះចង់ដឹងថាមានអីប្លែកមកបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះអញ្ចឹងយើងចូលទៅមើលវីដេអូលម្អិតទាំងអស់គ្នាតោះអញ្ចឹងយើងចូលទៅមើលវីដេអូនេះទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំមានប្រភេទ adapter ចង់មកបង្ហាញជូនបងប្អូនទាំងអស់គ្នាដែលយើងមានជាមួយនឹងស្រីប្រភេទនេះអាចប្រើបានជាមួយនឹងពីតួ Sony ទៅ Lens Canon យើងមានពី Canon M ទៅជាមួយនឹង Lens Canon ហើយយើងមានជាមួយនឹងពី Camera Lumix ទៅជាមួយនឹង Lens Canon ដូចគ្នាអញ្ចឹងយើងទៅមើលពីរបៀបប្រើទាំងអស់គ្នាតោះឥឡូវខ្ញុំសូមបង្ហាញពី Canon M ទៅជាមួយនឹងប្រភេទ Lens DSLR មុនគេអញ្ចឹងយើងដំបូងឡើយគឺយើងត្រូវការចាប់ផ្ដើមដោះជាមួយនឹង Lens Kit ចេញសិនទៅចា White Lens Kit នេះយើងដោះមកបន្តមកទៀតយើងជ្រើសរើសជាមួយនឹង adapter សម្រាប់ពី Canon M ទៅប្រភេទ DSLR អញ្ចឹងយើងដោះទាំងសងខាងចេះមកប៉ុន្តែយើងប្រយ័ត្នតិចណាគឺកុំឲ្យមានដីឬមួយក៏កតិចអីនៅក្នុងនឹងវាអាចធ្លាក់ចូលទៅក្នុង sensor របស់យើងចា៎ឥឡូវយើងមើលមកមានចំណុចពណ៌សមួយនៅលើ adapter របស់យើងបន្តមកទៀតយើងមានចំណុចសនៅកន្លែងខ្លះមានចំណុចក្រហមនិងកន្លែងខ្លះមានចំណុចសអញ្ចឹងបើសដាក់ចំសក្រហមដាក់ចំក្រហមណាបងប្អូនអរគ្នាចា៎អញ្ចឹងយើងធ្វើការដាក់ឲ្យចំចំណុចនឹងដូចគ្នាមកយើងមួមកក្រឹកជាប់បាត់ឯងគ្នាចាបន្តមកទៀតគឺយើងអាចប្រើប្រភេទ Lens ធំៗនេះមើលទៅអត់ស័កសមមួយគ្នាសោះណោះចាប៉ុន្តែប្រភេទនេះគឺយើងអាចប្រើបានមួយគ្នាអញ្ចឹងនៅលើចំណុចនេះមួយទៀតគឺយើងមានជាមួយនៅលើ Lens របស់យើងគឺជាប្រភេទ Lens ហ្នឹងគឺមានចំណុចក្រហមចាអញ្ចឹងយើងប្រើចំណុចក្រហមនេះដាក់ឲ្យចំចំណុចក្រហមហ្នឹងមកយើងដាក់ចូលគ្នាមកហើយសម្រាប់បងប្អូនអរគ្នាដែលគាត់មាន Lens ដែលមានចំណុចពណ៌សដែលចង់ប្រើចង់ដូចគ្នាក៏អាចដាក់ចំណុចហ្នឹងបានដែរណាបងប្អូនអរគ្នាឥឡូវហ្នឹងការដាក់របស់យើងគឺរួចរាល់ហើយចាឥឡូវប្រភេទ Canon M គឺយើងអាចប្រើបានជាមួយនឹង Lens Canon DSLR 70-200 នេះបានលុយហេតោះឥឡូវយើងទៅមើលវីដេអូបន្តមកតោះឥឡូវយើងមានជាមួយនឹងតួ Sony ប៉ុន្តែយើងចង់ប្រើប្រាស់ជាមួយនឹង Lens Canon ដូចគ្នាណាចាឥឡូវយើងតើមើលមកយើងជ្រើសរើសជាមួយនឹង adapter Sony ពី Sony ទៅជាមួយនឹង Lens Canon DSLR បានណាចា អញ្ចឹងអានេះសម្រាប់ប្រភេទពីតួ Sony ទៅជាមួយនឹង Lens Canon ចាអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលគាត់មានតួ Sony ហើយពិបាកក្នុងការជ្រើសរើសជាមួយនឹង Lens សម្រាប់ការប្រើប្រាស់ដោយសារអីប្រភេទ Sony គឺយើងពិបាករក Lens មកទឹកអីលេងអញ្ចឹងណាចាដោយសារ Canon យើងសម្បូរ Lens មកទឹកច្រើនអញ្ចឹងបងប្អូនអរគ្នាអាចប្រើ adapter នេះមួយគឺយើងអាចបំពាក់ជាមួយនឹងតួ Sony ប្រើប្រាស់ទៅជាមួយនឹង Lens Canon បានណាចាហើយលក្ខណៈពិសេសមួយទៀតគឺយើងមានជាមួយនឹង adapter ដូចគ្នាតោះបងប្អូនអរគ្នាអញ្ចឹងឥឡូវយើងត្រឡប់ទៅមើលជាមួយនឹងតួលុយមិចហើយយើងប្រើប្រាស់ជាមួយនឹង Lens Canon វិញណាអញ្ចឹងយើងបានដាក់រួចរាល់ហើយជាមួយនឹងតួ Panasonic មួយជាមួយនឹង Lens Canon Hello បងប្អូនទាំងអស់គ្នាតោះយើងទៅមើលពីការធ្វើតេស្តជាមួយនឹង adapter នេះទាំងអស់គ្នាយើងប្រើប្រាស់ជាមួយនឹងតួ Sony Lens 70-200របស់ Canon ប៉ុន្តែប្រភេទ adapter នេះគឺជាប្រភេទ manual អញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ត្រូវការជាមួយនឹងប្រភេទ adapter autofocus ក៏មានដែរហើយឥឡូវយើងទៅមើលពីការធ្វើតេស្តទាំងអស់គ្នាត
តោះអញ្ចឹងសម្រាប់វីដេអូរបស់យើងគឺមានតែប៉ុណ្ណឹងទេហើយសម្រាប់ប្រភេទ adapter របស់យើងគឺយើងមានច្រើនប្រភេទមែនតើហើយយើងមានទាំងបន្តឹកនិងថ្មីសម្រាប់តម្លៃបងប្អូនអរគ្នាអាចធ្វើការឆាតចូលទៅក្នុងเพจល្អមែនផ្ទាល់តែម្ដងចាអាចសាកសួរពីតម្លៃជាមួយនឹងការប្រើប្រាស់ពីប្រភេទ adapter ពីកាមេរ៉ា1ទៅប្រភេទ lens 1ទៀតបានអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលគាត់ចង់បានអាចធ្វើការឆាតចូលក្នុងเพจផ្ទាល់ហើយសម្រាប់ទីតាំងហាងល្អមែនផងដែរគឺនៅលើផ្លូវ53តែលេខ57ខាងត្បូងផ្សារថ្មីប្រហែលជា100ម៉ែត្រអរគុណច្រើនបងប្អូនអរគ្នាដែលគាត់តែងតែតាមដានជាមួយនឹងវីដេអូរបស់យើងខ្ញុំអរគុណច្រើនបាយបាយ